រីស្រីគេអត់ឲ្យនិយាយខឹងគេឲ្យនិយាយមិននិយាយហើយចេះតែទៀមទានៅភាពខ្លាំងប៉កែភាពក្លាហានសិតស្មើគ្នាយើងមើលស្រីស្រីនៅតាមវេទិកាក៏ដូចគ្នានៅតាមវេទិកាបើគេឲ្យនារីឡើងបញ្ចេញមតិយោបល់នារីភាគតិចណាស់ដែលឡើងក្រៅពីហ្នឹងក៏ចាំមើលបុរសឡើងចាំមើលបុរសនិយាយក៏ចាំអង្គុយមើលហើយសកម្មភាពបែបនេះទង្វើបែបនេះវាស្ទើរតែទូទាំងពិភពលោកទៅហើយដូច្នេះហើយបានយើងឃើញនារីភាគច្រើនមិនបានធ្វើការងារធំមិនបានដឹកនាំគេហើយយើងក៏បានឃើញដែរថានៅលើពិភពលោកនារីច្រើនណាស់បុរសច្រើនណាស់ដែលខ្លាចជាអ្នកដឹកនាំហើយក្នុងនោះមាននារីតិចតួចប៉ុណ្ណោះដែលបានខ្លាចជាអ្នកដឹកនាំអ្នកដឹកនាំប្រទេសមានតែប្រមាណអ្នកស្រីម៉ាកែលម៉ាដឺថេរេសាម៉ាការ៉េតធីឆើប្រមាណអ្នកហ្នឹងយើងមើលហើយបើប្រៀបធៀបជាមួយបុរសវិញគឺច្រើនបុរសខ្លាចជាអ្នកដឹកនាំច្រើនជាងនារីវាមិនមែនមានន័យថានារីសមត្ថភាពអន់ជាងបុរសហើយក៏មិនមែនមានន័យថាបុរសសមត្ថភាពខ្លាំងប៉កែជាងនារីយើងទទួលស្គាល់ហើយថាកម្លាំងបុរសខ្លាំងជាងមាឌបុរសធំជាងសំឡេងបុរសមាំជាងភេទបុរសមានអំណោយផលជាងប៉ុន្តែមិនមែនមានន័យថានារីមានសមត្ថភាពខ្សោយជាងបុរសទេហើយក៏មិនមែនមានន័យថាបុរសខ្លាំងអស្ចារ្យជាងនារីដែរគ្រាន់តែថានារីប្រឹងមិនអស់ផលិតភាពហើយបុរសគេប្រឹងអស់ផលិតភាពនារីកំសាកជាងបុរសមានសេចក្តីក្លាហានជាងនារីបុរសចិត្តលុះចិត្តលះជាងនារីអញ្ចឹងបើយើងចង់កែប្រែពិភពលោកមួយហ្នឹងត្រូវចាប់ដើមចេញពីនារីបើសិនជាយើងចង់ឲ្យនារីក្លាហានអណែងត្រូវក្លាហានអណែងត្រូវដាក់មកប្រាវត្រូវនិយាយយើងមើលអង្គសាមសុជីគាត់អង្គអាចគាត់ក្លាហានយើងមើលម៉ាឡាឡាគាត់អង្គអាចគាត់ក្លាហានយើងមើលអ្នកដឹកនាំនៅឥណ្ឌូនេស៊ីអាគីណូគាត់ក្លាហានមាននារីក្លាហានខ្លះដែរដែលភាពក្លាហានរបស់គាត់នោះគឺជាភាពក្លាហានមួយដែលជំរុញនៅសក្តានុពលរបស់គាត់អញ្ចឹងបើយើងចង់ឲ្យនារីក្លាហានយើងត្រូវតែនាំគ្នាក្លាហានឲ្យបានច្រើនបើយើងមានទម្លាប់កំសាកមានទម្លាប់អន់មានទម្លាប់ក្រែងចិត្តតិស្ទើអល់ឯកទម្លាប់ទាំងអស់ហ្នឹងវាធ្វើឲ្យយើងបាក់ស្បាតទ្រុតទ្រោមបើចិត្តយើងមិនក្លាហានទេកាយយើងមិនក្លាហានបើកាយយើងមិនក្លាហានទេក៏ចិត្តយើងមិនក្លាហានបើយើងមិនក្លាហានទេកូនរបស់យើងក៏មិនក្លាហានហើយបើយើងមិនក្លាហានទេនារីជុំវិញខ្លួនយើងក៏អាចនឹងយកគំរូតាមយើងផ្ទុយទៅវិញបើយើងក្លាហាននារីជុំវិញខ្លួនយើងនឹងមានចិត្តក្លាហានតាមការបណ្ដាចិត្តរបស់យើងយើងថានៅលើលោកហ្នឹងយើងធ្វើអ្វីមួយវាបណ្ដាចិត្តអ្នកដទៃឲ្យធ្វើតាមយើងអញ្ចឹងបើយើងក្លាហានវាបណ្ដាចិត្តអ្នកដែលខ្សោយជុំវិញយើងឬមនុស្សធម្មតាហ្នឹងឲ្យទៅជាមានសេចក្តីក្លាហានដូចយើងដែរយើងអត់ចាំបាច់ទៅទៀមទាសិទ្ធសេរីភាពស្អីណាវាសំខាន់លើយើងបើយើងក្រោកឡើងដូចបរោះដែរនោះបរោះណាហ៊ានមើលងាយយើងជីទូទៅការមើលងាយដោយសារតែសម័យខ្លួនធ្វើឲ្យគេមើលងាយបើសម័យខ្លួនខ្លាំងមិនដែលមាននរណាគេមើលងាយយើងមិននិយាយអំពីសមត្ថភាពនៃការវាយដំច្រំធាក់ឬការប្រើកម្លាំងកាយស្ត្រីមិនអាចយកឈ្នះលើបរោះបានទេភាកច្រើនប៉ុន្តែយើងនិយាយអំពីសមត្ថភាពប្រាជ្ញាកម្លាំងប្រាជ្ញាយើងអាចបង្កើតឡើងបានហើយសមត្ថភាពផ្នែកប្រាជ្ញារបស់យើងក៏យើងអាច
គិតធ្លុះធ្លាយលើកលែងតែយើងចង់ត្រាស់ដឹងអាហ្នឹងយើងមិនអាចត្រាស់ដឹងដោយបរោះទេយើងចង់ត្រាស់ដឹងត្រូវឆ្លងកាត់ភាពជាបរោះសិនមានន័យថាយើងត្រូវស្លាប់ហើយកើតជាបរោះសិនពីព្រោះលក្ខណ្ឌរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គត្រាស់ដឹងនោះគឺត្រូវកើតជាបរោះតែរឿងសមត្ថភាពក្នុងការប្រើក្នុងការធ្វើកិច្ចការងារសម្រាប់មនុស្សលោកនេះសម្រាប់មនុស្សលោកកៃយើងនេះមនុស្សស្រីសុទ្ធតែអាចធ្វើបានតាមនុស្សស្រីសុទ្ធតែអាចអស់ចាតាគំនិតរបស់មនុស្សស្រីមានភាពល្អិតល្អន់ហើយមានភាពអត់ធ្មត់ជាងបុរសមានការងារមួយចំនួនមនុស្សប្រុសធ្វើមិនបានមនុស្សស្រីធ្វើបានមានការងារមួយចំនួនមនុស្សប្រុសធ្វើមិនល្អមនុស្សស្រីធ្វើល្អមនុស្សស្រីអត់ចេះដើរផឹកស៊ីភាកច្រើនមិនមែនទាំងអស់ទេមនុស្សប្រុសក៏លុយខុយហើយផឹកស៊ីមនុស្សស្រីមានភាពល្អិតល្អន់ច្បាស់លាស់មើងម៉ាត់ម៉ត់ចត់ទៅលើកិច្ចការងារទៅលើលុយកាក់លើបញ្ជីស្នាមមនុស្សប្រុសខ្ជិលអត់ចង់មើលអត់ចង់ធ្វើកិច្ចការងារអស់ហ្នឹងទេអញ្ចឹងគំនិតរបស់មនុស្សស្រីមានភាពច្បាស់លាស់ល្អិតល្អន់គ្រាន់តែមនុស្សស្រីត្រូវថែមធម៌ពលដួងចិត្តឲ្យបានខ្លាំងក្លាជាងនឹងថែមទៀតកាលណាយើងមានធម៌ពលខ្លាំងក្លាបេះដូងមានធម៌ពលខ្លាំងក្លាប្រាជ្ញារបស់យើងចាប់ដើមរីកធំប្រាជ្ញារីកធំយើងអាចប្រើបរោះបរោះឲ្យធ្វើការងារបាននៅលើលោកហ្នឹងកម្លាំងដែលខ្លាំងជាងគេមិនមែនកម្លាំងកាយកម្លាំងដែលខ្លាំងជាងគេគឺកម្លាំងប្រាជ្ញាហើយប្រាជ្ញារបស់មនុស្សឥតមានដែនកំណត់ទេមនុស្សស្រីក៏មានប្រាជ្ញាឥតមានដែនកំណត់មនុស្សប្រុសក៏មានប្រាជ្ញាឥតមានដែនកំណត់យើងខំប្រឹងរៀនសូត្រប៉ុណ្ណាយើងខំប្រឹងគិតប៉ុណ្ណាយើងព្យាយាមបានកម្រិតណាប្រាជ្ញាយើងកើនឡើងកម្រិតហ្នឹងសេចក្តីក្លាហានភាពលូតលាស់ចិត្តលូសចិត្តលះរបស់យើងលឿនប៉ុណ្ណាយើងធ្វើកិច្ចការងារបានធំដុំនិងមានសក្តានុពលប៉ុណ្ណឹងអញ្ចឹងនៅពេលដែលគេឲ្យយើងឡើងលើវេទិកាយើងនិយាយយើងឡើងនិយាយហើយឲ្យល្អជាងនឹងទៅទៀតនោះគឺមិនចាំបាច់គេអញ្ជើញយើងឡើងនិយាយមិនចាំបាច់គេនិយាយថាអូនារីនារីអញ្ជើញឡើងនិយាយប្រសិនបើប្រធានបទហ្នឹងទាំងបុរសទាំងនារីអាចនិយាយបានយើងជានារីត្រូវចេះលើកដៃមុនគេឬក៏ត្រូវចេះឡើងមុនគេកុំឲ្យបុរសឈានមុខរហូតដោយហួសសម័យឯនារីគួរតែឈានមុខបុរសម្ដងឬក៏នារីគួរតែដើរស្មើបុរសពីព្រោះនារីជាគូនឹងបុរសប្តីប្រពន្ធពីរនាក់នារីអាងតែដើរក្រោយរហូតតែត្រូវដើរស្មើគ្នាយើងមើលគោគេទឹមគោសម្រាប់បរទេសឬរត់ទឹមក្របីបើគោមកចំហៀងដើរយឺតឬក្របីមកចំហៀងដើរយឺតនឹងគល់ឬរទេសហ្នឹងតើណាវាមិនវិលក្បងហើយទេដូច្នេះយើងត្រូវដើរឲ្យទាន់គ្នាប្រប្រាស់គ្នាអញ្ចឹងក្នុងសង្គមរបស់យើងមិនគួរឲ្យបរោះឈានមុខរហូតគ្រប់យ៉ាងនោះទេយើងត្រូវតែដើរប្រប្រាស់គ្នាទើបសង្គមនឹងមានការរីកចម្រើនហើយបើសិនជាយើងអត់ព្រមដើរប្រប្រាស់គ្នាទេមនុស្សប្រុសនឹងទទួលបានឱកាសច្រើនជាងមនុស្សស្រីពីព្រោះភាពក្លាហាននាំឲ្យបានឱកាសប្រសិនបើមនុស្សប្រុសដើរលឿនជាងលូសលាស់ជាងមានសេចក្តីក្លាហានជាងគាត់នឹងទទួលបាននូវឱកាសច្រើនជាងល្អជាងឬក៏មុនឬក៏ធំអញ្ចឹងឧទាហរណ៍ថាមេភូមិមេឃុំចៅហ្វាយស្រុកអតិការមេប៉ុស្តចៅហ្វាយខេត្តសតស្រីទាំងអស់ឬក៏ស្រីខ្លះប្រុសខ្លះអញ្ចឹងបើសិនជាមានរឿងអីមួយរវាងប្រុសហើយនឹងស្រីមានទំនាស់អីមួយកើតឡើងវាមិនសមភាពគ្នាទៅដល់មេឃុំមេឃុំស្រីអត់អីឯងកាលយើងនៅមេភូមិមេភូមិប្រុសចុងការប្រុសកាន់ជើងប្រុសស្រីកាន់ជើងស្រីណាអញ្ចឹងបើយើងមានមេឃុំប្រុសមេភូមិស្រីចៅហ្វាយស្រុកស្រីចៅហ្វាយខេត្តប្រុសហើយលើនឹងទៀតប្រធានមន្ទីរផ្សេងៗមានប្រុសខ្លះមានស្រីខ្លះឲ្យចម្រងចម្រាស់គ្នាទៅនារីក្នុងសង្គមហ្នឹងច្បាស់ជាទទួលបាននៅភាពយុត្តិធម៌ហើយបើក្រសួងណាស្ថាប័នណាការិយាល័យណាកន្លែងធ្វើការណាក៏សតើបរោះហ្នឹងនៅពេលដែលមានចំនួនឬក៏មានបញ្ហាទំនាស់យើងទៅរយុត្តិធម៌ប្រុសគេកាន់ជើងប្រុស
លុះត្រាតែយើងជាស្រីស្អាតទៅដល់ខ្ញុំដាក់គេអាហ្នឹងបានគេចុះបើយើងជាយាយចាស់ហើយហ្នឹងឧទាហរណ៍ណាបើយើងបើសិនជាយាយចាស់វិញឲ្យធ្វើម៉េចគេមិនកាន់ជើងយាយចាស់ទេសំបីតដើមឈើក៏វាមិនអាចអត់ញីបានដែរត្រូវមានធាតុញីធាតុឈ្មោលបានកើតទៅជាផលអញ្ចឹងបើដើមឈើសុទ្ធតែឈ្មោលទាំងអស់មិនបានផលមិនបានផលល្អហើយបើសុទ្ធតែញីទាំងអស់ក៏មិនបានផលល្អគឺត្រូវឲ្យមានញីឈ្មោលមានធាតុញីមានធាតុឈ្មោលទៅវាបានផ្លែក្នុងសង្គមមួយត្រូវមានធាតុញីធាតុឈ្មោលត្រូវមានធនធានមនុស្សជានារីធនធានមនុស្សជាបុរសទៅមានការអភិវឌ្ឍទៅវាចម្រុះជាប្រៀបដូចជាជីវៈចម្រុះយើងមើលទៅលើសត្វក៏ដូចគ្នាបើមកក្រោលនឹងចំសកោឈ្មោលទាំងអស់អត់មានកូនញីសោះឬក៏មកក្រោលនឹងលែងកូនញីទាំងអស់បានណាធ្វើបាហើយមានកូនយ៉ាងម៉េចហើយអញ្ចឹងគោហ្នឹង100ក្បាលនៅតែ100ក្បាលដដែល3ឆ្នាំក្រោយបើសិនជាគោហ្នឹងគោញីដល់ក្បាលគេដាក់គោឈ្មោលមួយអញ្ចឹង3 4ឆ្នាំទៀតវាមានកូនច្រើនឃើញទេញីច្រើនបានរីកចម្រើនច្រើនយ៉ាងណាមិញក្នុងសង្គមយើងយើងមិននិយាយថាកិច្ចការងារទាំងអស់ហ្នឹងត្រូវមាននារីច្រើនទេប៉ុន្តែកិច្ចការងារក្នុងគ្រួសារនារីបានចូលរួមមួយចំណែកធំហើយនៅកិច្ចការងារក្នុងសង្គមនារីចូលរួមតិចយើងចង់ឲ្យមានក្នុងសង្គមមាននារីចូលរួមច្រើនប្រប្រះគ្នាដោយដែលនារីបានធ្វើកិច្ចការងារក្នុងគ្រួសារនារីខ្លះគិតថាដាំតបាយឲ្យប្តីបកើតកូនឲ្យទៅប្តីតែប៉ុណ្ណឹងអត់ហ៊ានចេញទៅធ្វើចំនួនអត់ហ៊ានចេញទៅរស់ស៊ីអត់ហ៊ានប្រឡងចូលការងាររដ្ឋអត់ហ៊ានធ្វើការងារតាមស្ថាប័នផ្សេងៗនារីខ្លះទៀតរំពឹងថាចាប់បានប្តីជាអ្នកមានដល់ពេលប្តីអ្នកមានអាភ័ព្វណាស់ប្តីអ្នកមានមានគេមានទាំងលុយគេមានទាំងស្រីមិនចឹងណារីខ្លះទៀតអូសង្ឃឹមថាបានប្តីជាអ្នកធំទៅបានសេចក្តីសុខចម្រើនតែគេធំគេមានអំណាចតែគេមានអំណាចគេមានទាំងអស់គេមានទាំងលុយគេមានទាំងឡានគេមានទាំងយើងអត់ត្រូវឲ្យអ្វីមួយផ្អៀងទេត្រូវមានសមតុល្យកុំឲ្យធ្វើដូចជញ្ជីងមានប្រុសមានស្រីក្នុងសង្គមមានប្រុសមានស្រីបើប្រធានទីនេះស្រីធានទីនោះប្រុសធានទីផ្សេងទៀតស្រីឲ្យចម្រុះគ្នាបើប្រធានតឡាការនៅសាលាដំបងប្រុសសាលាតោគួរមានស្រីសាលាពូលគួរតែមានប្រុសឬក៏មានស្រីឬក៏ក្នុងតឡាការនីមួយៗចៅក្រមមានទាំងប្រុសមានទាំងស្រីអញ្ចឹងដើម្បីលើកស្ទួយតម្លៃនារីមិនមែនយកលុយមកឲ្យនារីទេដើម្បីលើកកម្ពស់នារីមិនទិញស្បែកជើងបែកកែងចោតឲ្យនារីទេដើម្បីលើកតម្លៃឲ្យនារីត្រូវកសាងនារីឲ្យមានសមត្ថភាពធ្វើកិច្ចការងារជាប្រយោជន៍ក្នុងសង្គមឲ្យបានច្រើនហើយចាប់ដើមចេញមកពីនារីខ្លួនឯងស្វះស្វែងខ្លួនឯងស្ទុះស្ទាខ្លួនឯងអង្អាចក្លាហានខ្លួនឯងរឿងក្លាហានកើតមកពីទម្លាប់យើងបង្កើតទម្លាប់បើពេលនេះយើងមិនទាន់ក្លាហានយើងបង្កើតទម្លាប់ឲ្យក្លាហានបន្តិចទៅបើសិនជាសេចក្តីក្លាហាននោះវាមានកម្រិតដល់ទៅ100ថ្ងៃនេះយើងមានសេចក្តីក្លាហានត្រឹមតែ1ស្អែកឡើងយើងបង្កើនសេចក្តីក្លាហានឲ្យបាន2 3 4 5ជារឿយរឿយជាបន្តបន្តវាដូចតែយើងថានៅយប់ងងឹតស្ងាត់សូនឆឹងម៉ោង12យប់យើងអត់ហ៊ានដើរទៅព្រៃក្រោយផ្ទះចម្ងាយ100ម៉ែត្រទេតែយើងអាចថ្ងៃនេះយើងអាចចេញពីផ្ទះបាន1ម៉ែត្រអា1ម៉ែត្រនឹងសមទៅលែងខ្លាច់លែងអីយើងចេញទៅ2ម៉ែត្រស្អែកឡើងថ្ងៃបន្ទាប់ទៀតយើងចេញទៅ3ម៉ែត្រ4ម៉ែត្រ5ម៉ែត្រយូរយូរទៅជាប់លាប់ជារឿយៗយើងនឹងមានសេចក្តីក្លាហានហ៊ានដើរទៅ100ម៉ែត្រនេះឧទាហរណ៍ទេណាប៉ិននារីកុំដើរទៅ100ម៉ែត្រម៉ោង2ទៅ10យប់មានព្រៀនច្រើន